បងប្អូនជាទីស្រឡាញ់ខ្ញុំសូមជម្រាបសួរនិងស្វាគមន៍បងប្អូនទាំងអស់ដែលស្ដាប់នៅពេលនេះឬស្ដាប់ពេលក្រោយនៅក្នុងភូមិភាគភ្នំពេញទាំងមូលគម្ពីរដែលយើងស្ដាប់ថ្ងៃនេះជាពិសេសអត្ថបទទី2និងគម្ពីរដំណឹងល្អត្រូវតែបំភ្លឺយើងយ៉ាងរបៀបពិសេសនៅក្នុងបរិយាកាសដែលយើងកំពុងរស់នៅសពថ្ងៃនៅក្នុងទីក្រុងភ្នំពេញដូចជានៅក្នុងតាខ្មៅដូចជានៅក្នុងភូមិភាគភ្នំពេញរបស់យើងទាំងមូលយើងបានឃើញពីមួយថ្ងៃទៅមួយថ្ងៃផ្លូវត្រូវតែបិទខ្លាំងទៅពីមួយថ្ងៃទៅមួយថ្ងៃវិន័យត្រូវតែរឹងទៅដើម្បីខិតខំឲ្យ COVID-19 នេះលែងលូតលាស់និងលែងទៅពីកន្លែងមួយទៅកន្លែងមួយទៅទៀតប៉ុន្តែយើងគួរឲ្យចាប់អារម្មណ៍ដែរពីព្រោះពីប៉ុន្មានខែឥឡូវនេះ7ខែហើយដែលព្រឹត្តិការណ៍ថ្ងៃទី20កុម្ភៈបានកើតឡើងហើយនៅពេលនោះទាំងរដ្ឋាភិបាលជាពិសេសក្រសួងសុខាភិបាលបានបង្រៀនបានអប់រំបានណែនាំជាពិសេសបីការពារហើយយើងបានស្ដាប់ប៉ុន្តែតើយើងបានអនុវត្តឬអត់តើយើងបានយកចិត្តទុកដាក់ឬអត់ហើយពេលយើងឃើញនៅពេលហ្នឹងអ្វីដែលកំពុងផ្ទុះនៅក្នុងទីក្រុងភ្នំពេញជាពិសេសប៉ុន្តែពីមួយថ្ងៃទៅមួយថ្ងៃខ្លាំងទៅសប្តាហ៍ថ្ងៃមាន52រោងចក្រដែលជាប់ជាមួយមេរោគ COVID-19 សប្តាហ៍មានផ្សារធំនៅភ្នំពេញដែលកំពុងបិទពីមួយថ្ងៃទៅមួយថ្ងៃយើងបានឃើញមិនដំបងផ្សារអូរិស័យផ្សារចាស់និងពីយប់មិញផ្សារដើមគោដោយដឹងថាផ្សារដើមគោជាកន្លែងដែលប្រមូលបន្លែដើម្បីចែកដល់ទីក្រុងភ្នំពេញទាំងមូលទោះជាពេលយើងឃើញនេះយើងត្រូវការស៊ូខ្លួនឯងរៀងខ្លួនតែយើងចេះតែនិយាយលាងដៃពាក់ម៉ាក់អង្គុយឆ្ងាយពីគ្នាឬយើងបានអនុវត្តយ៉ាងជាក់ស្ដែងពី2ខែកន្លងមករហូតដល់សប្តាហ៍ថ្ងៃរដ្ឋាភិបាលត្រូវការប្រើអំណាចយ៉ាងខ្លាំងដើម្បីឲ្យប្រជាជនយល់ដើម្បីឲ្យប្រជាជនយកចិត្តទុកដាក់រហូតដល់សប្តាហ៍ថ្ងៃមានមនុស្សខ្លះកែកខ្លួនពីភ្នំពេញដើម្បីចូលខេត្តដោយអត់និយាយស្ងាត់មានមនុស្សខ្លះដែលធ្វើដំណើរពីខេត្តមួយទៅខេត្តមួយដោយទៅរកផ្លូវងងឹតដោយមិនស្ដាប់ការដឹកនាំដូចជាផ្លៃដែលយើងឃើញសពថ្ងៃគឺនឹងពិបាកទៅហើយក៏មកយើងសង្ឃឹមកាពិបាលនេះឲ្យសម្រួលមកផ្លេតបានមិនមែនស៊ីសងក្រសួងសុខាភិបាលមិនមែនស៊ីសងរដ្ឋរំនាចប៉ុន្តែស៊ីសងយើងម្នាក់ត្រូវតែយកចិត្តទុកដាក់យើងបានស្ដាប់អត្ថបទទី2ព្រះយេស៊ូវតាមរយៈសង្ឃតាយ៉ូហានរំលឹកអំពីធម៌វិន័យរបស់ព្រះអង្គគឺឲ្យធ្វើដូចម្ដេចដើម្បីរស់នៅក្នុងធម៌វិន័យនេះមានថាស្រឡាញ់គ្នាទៅវិញទៅមកដូចព្រះយេស៊ូវបានស្រឡាញ់យើងនឹងប្រសិនបើយើងនឹកណាពោលថាខ្ញុំស្គាល់ព្រះអង្គហើយតែមិនកាន់តាមវិន័យរបស់ព្រះអង្គនឹកនោះនិយាយកុហកហើយសេចក្តីពិតមិនស្ថិតនៅក្នុងខ្លួនគេទេព្រះយេស៊ូវមិនប្រើអំណាចដើម្បីឲ្យយើងដើរតាមធម៌វិន័យប៉ុន្តែម្យ៉ាងព្រះយេស៊ូវមានរបៀបមួយដែរដើម្បីឲ្យយើងភ្ញាក់ស្មារតីប្រសិនបើយើងមិនដើរតាមធម៌វិន័យរបស់ព្រះយេស៊ូវយើងត្រូវតែស្ថិតទេនៅក្នុងទុក្ខលំបាកនិងវេទនាផ្ទុយទៅវិញប្រសិនបើយើងដើរតាមធម៌វិន័យរបស់ព្រះយេស៊ូវយើងស្ថិតទេនៅក្នុងសេចក្តីសុខនិងសេចក្តីសង្ឃឹមដោយដឹងថាព្រះជាម្ចាស់ភ្ជាប់នឹងយើងនិងសេចក្តីស្រឡាញ់ជាពិសេសរបស់ព្រះជាម្ចាស់ជាប់នឹងយើងប្រៀបធៀបនឹងបញ្ហាដែលកើតឡើងសប្តាហ៍ថ្ងៃតាមពិតវិន័យច្បាប់មិនត្រូវតែអនុវត្តដោយសារគេគំរាមដោយសារគេបង្ខំប៉ុន្តែត្រូវទៅជាធម្មជាតិរបស់យើងជាពលរដ្ឋមួយរូបច្បាប់ដែលយើងមាននៅក្នុងប្រទេសនីមួយមិនមែនដើម្បីធ្វើបាបប្រជារាស្ត្រច្បាប់នីមួយដើម្បីឲ្យប្រជារាស្ត្ររស់នៅក្នុងសេចក្តីសុខនៅក្នុងសុខដុមរមនាលុះថាតែប្រជាជននីមួយយកចិត្តទុកដាក់គោរពច្បាប់នឹងនៅក្នុងរដូវ COVID-19 នេះរដ្ឋាភិបាលបានបង្កើតច្បាប់ថ្មីប៉ុន្តែច្បាប់ថ្មីមិនមែនដើម្បីពីណីប្រសិនបើយើងមិនអនុវត្តមែន
ប៉ុន្តែប្រសិនបើរៀងខ្លួនទទួលខុសត្រូវយ៉ាងខ្ពស់នៅក្នុងអនុវត្តវិន័យនិងច្បាប់ដែលយើងមានសពថ្ងៃយើងដឹងថាប្រហែលយើងអាចទៅមុខបានប៉ុន្តែប្រសិនបើរៀងខ្លួនមិនធ្វើវាយ៉ាប់ទៅនឹងអធិពលសម្រាប់ប្រទេសយើងទាំងមូលមិនមែនសម្រាប់ទីក្រុងភ្នំពេញតែប៉ុណ្ណឹងនៅពេលនេះបងប្អូនខ្ញុំកំពុងផ្សាយពីខេត្តតាកែវប៉ុន្តែយើងឃើញនៅក្នុងខេត្តតាកែវក៏ពិបាកដែរហើយពីមួយថ្ងៃទៅមួយថ្ងៃយើងឃើញកូវីដដែលចាប់ផ្ដើមលូតលាស់ដែរដូច្នេះយើងត្រូវការគិតពិចារណាអំពីរបៀបដែលយើងត្រូវតែធ្វើរហូតដល់សប្តាហ៍ថ្ងៃដើម្បីឲ្យយើងស្ដាប់ច្បាប់ថ្មីដែលកើតឡើងត្រូវតែចាប់ហើយយើងឃើញនៅទីក្រុងភ្នំពេញឥឡូវនេះយើងមានទីហ៊ានមានប៉ូលីសយ៉ាងច្រើនដែលដើម្បីចាប់ប្រជាជនដែលមិនស្ដាប់ហើយយើងឃើញថាយើងកេតខ្លួនបានខ្ញុំឃើញមេនគរបាលម្នាក់កំពុងបាល់ខ្លានដែលអ៊ូតខ្លួនទៅស្ដាប់ម៉ាញ់សបាយខ្ញុំមានសិទ្ធិខ្ញុំជាមេធំហើយក្រោយមកគេចាប់គាត់ដែរដូច្នេះអត់មានមនុស្សម្នាក់ដែលអាចមានអំណាចនៅលើច្បាប់ទេច្បាប់ណែនាំឲ្យយើងរស់នៅក្នុងសុខដុមរមនារស់នៅក្នុងសេចក្តីសុខដូច្នេះយើងត្រូវការទាំងអស់គ្នាចូលនៅក្នុងពលប្រយោជន៍រួមដោយគោរពច្បាប់ដូចព្រះយេស៊ូវមានព្រះបន្ទូលធម៌វិន័យរបស់ព្រះយេស៊ូវណែនាំឲ្យយើងមានសេចក្តីសុខលុះត្រាតែយើងគោរពធម៌វិន័យនឹងព្រះយេស៊ូវមិនប្រើអំណាចប៉ុន្តែប្រសិនបើយើងចាប់អារម្មណ៍ព្រះយេស៊ូវគំរាមម្យ៉ាងដែរអ្នកណាមិនធ្វើតាមធម៌វិន័យអ្នកនោះត្រូវតែវេទនាអ្នកណាដែលមិនធ្វើតាមធម៌វិន័យអ្នកនោះជាអ្នកដែលញែកកុហកនឹងអត់មានសេចក្តីពិតស្ទើរទេដូច្នេះយើងទាំងអស់គ្នាចង់មានតែសេចក្តីសុខឲ្យយើងយកចិត្តទុកដាក់រួមជាមួយគ្នាជាពិសេសយើងដែលជាគ្រីស្ទបរិស័ទនៅក្នុងភូមិភាគភ្នំពេញទាំងមូលដើម្បីធ្វើតាមច្បាប់របស់រដ្ឋដើម្បីពលប្រយោជន៍រួមនឹងឲ្យធ្វើតាមធម៌វិន័យរបស់ព្រះយេស៊ូវដែលអញ្ជើញយើងឲ្យយើងចេះស្រឡាញ់គ្នាទៅវិញទៅមកដោយព្រះយេស៊ូវបានស្រឡាញ់យើងហើយពេលវេលា COVID-19 នេះស្រឡាញ់គ្នាទៅវិញទៅមកគឺគោរពរដ្ឋាភិបាលផងគឺគោរពគ្នាទៅវិញទៅមកដោយបង្ហាញសេចក្តីស្រឡាញ់យ៉ាងជាក់ស្ដែងទី2ឲ្យយើងមើលដំណឹងល្អថ្ងៃនេះព្រះយេស៊ូវណែនាំឲ្យយើងធ្វើអីណែនាំឲ្យយើងធ្វើជាសាក្សីអំពីព្រះយេស៊ូវមានព្រះជន្មរឡើងវិញនៅពេលព្រះយេស៊ូវបង្ហាញខ្លួនដល់ក្រុមគ្រីស្ទូតចេះតែសង្ស័យក្រុមគ្រីស្ទូតចេះតែមិនដឹងជាព្រះយេស៊ូវជាខ្មោចលងដើម្បីឲ្យព្រះយេស៊ូវបង្ហាញខ្លួនឲ្យគេយល់ជាព្រះយេស៊ូវពិតមែនព្រះយេស៊ូវបានធ្វើអីព្រះយេស៊ូវមិនចាប់ផ្ដើមដោយអប់រំព្រះយេស៊ូវមិនចាប់ផ្ដើមដោយទេសនារំលឹកអំពីគម្ពីរអំពីភាការីទេព្រះយេស៊ូវបានសួរដូចនេះនៅទីនេះតើអ្នកខ្វល់គ្នាមានអ្វីបរិភោគឬទេបាទនឹងគេមានត្រីគេឲ្យត្រីអាំងនិងព្រះយេស៊ូវសោយត្រីនឹងក្រោយមកព្រះយេស៊ូវចាប់ផ្ដើមលើកទឹកចិត្តគេចាប់ផ្ដើមបង្ហាញអំពីផ្លូវនៃជីវិតដើម្បីឲ្យគេនឹកឃើញគម្ពីរដំណឹងល្អឲ្យគេនឹកឃើញធម៌វិន័យពីដើមឲ្យគេយល់ថាតាមពិតនៅគង់នៅជាមួយគេគឺព្រះយេស៊ូវផ្ទាល់បងប្អូនជាទីស្រឡាញ់ពីម្សិលមិញខ្ញុំបានអញ្ជើញឲ្យយើងជាគ្រីស្ទបរិស័ទនៅក្នុងភូមិភាគភ្នំពេញយកចិត្តទុកដាក់ដើម្បីមើលវេទនាដល់បងប្អូនយើងជាពិសេសដល់បងប្អូនដែលនៅក្នុងទីក្រុងភ្នំពេញដែលភ្ជាប់ខ្ជិបដែលអត់មានសិទ្ធិចេញពីប្រទេសហើយពីមួយថ្ងៃទៅមួយថ្ងៃយ៉ាប់ទៅដោយសារឥឡូវនេះនៅក្នុងទីក្រុងភ្នំពេញប្រហែលជាមិនដឹងប៉ុន្តែបើសិនបើយើងស្គាល់បងប្អូននៅភ្នំពេញគេអាចបដូរសក្តិភាពគេបិទខ្សែជុំវិញប្រទេសនីមួយលែងចេញពីប្រទេសបានហើយប្រទេសចាស់របស់ខ្ញុំក៏លែងចេញបានហើយមិនមែនតែឆ្លងពីមួយខានទៅមួយខានមិនបានគឺយើងចេញពីប្រទេសមិនបានបាទដូច្នេះយើងត្រូវការយល់អំពីវេទនាដែលកំពុងកើតឡើងព្រោះបើយើងចាប់អារម្មណ៍ជួនកាលគេប៉ុសទាំងទុកដែលឬស៊ីក្លូដែលអស់មហោបអាហារទាំងយាយតាដែលអត់មានអីញ៉ាំកម្មករមួយចំនួនដែលកំពុងពិបាកដែរដោយសារអត់មានប្រាក់ខែដើម្បីទៅទិញពីមួយថ្ងៃទៅមួយថ្ងៃសប្តាហ៍យើងទៅផ្សារមួយអាទិត្យតែ2-3 ដងនៅក្នុងមួយគ្រួសារហើយចេញតែម្នាក់ដូច្នេះ
một hộp có lang clay hu hết nó có lang clack clack đó sẽ dân thọ tây cất dân admin samadhi piep de bay song krute o ponte prechimcha min prebongtul trani tam rorie lokyohan kyo mok dambay proka domneng la nei no moi munute o ban tutul ka song krumen men mente pi bayne ponte munute o de sẽ dân thọ ka cất yon Chris Borisat mene chia song kaha muy rub Chris Borisat mene chia krom meta karuna muy rub doczneយើងនៅកន្លែងណាឲ្យយើងមើលខ្ញុំបានរៀបចំដំបងភ្នំពេញច្បាស់លាស់យើងមាន hotline លេខទូរស័ព្ទភ្នំពេញថ្មីលោកពុកលីភ្នំពេញកាន់ត្បូងលោកពុកដាមៀភ្នំពេញកាន់ជើងលោកពុកចាត់សេរីភ្នំពេញកាន់ចំប៉ាច្បាប់អំពៅលោកពុកវិរៈឆៃនិងកាន់តាខ្មៅលោកពុកជូវ៉ានីយើងមានNek totul kotrau promol mohopaha da yung ai pia ban no pnom pen tmei ku lok vichet ba e kwat min set fdomna pi koleng mui da sa kwat min liket ai chlong pi kan mui dan bei chui mohopaha bom toan ye min lok sarun protien karela yuvechun del totul kotrau promol podomien nang check ve del yemien chani del kan kereneiថ្ងៃស្អែកខ្ញុំបង្កើត ABA មួយពិសេសព្រោះសិនបើយើងចង់ជួយឧបត្ថម្ភលុយខ្លះយើងអាចផ្ញើតាម ABA នោះដោយសារបេតានីដែលកំពុងកើតឡើងឥឡូវយើងនិយាយអំពី3ថ្ងៃតែប៉ុណ្្នឹងប៉ុន្តែនៅសល់10ថ្ងៃជាងនិងម៉ាសាល់មែនដែលគេបិទផ្សារដើមគោដល់ថ្ងៃទី1ខែ5មានន័យថាជាតែលើកថ្ងៃទៅបាទដូច្នេះយើងត្រូវតែសហការគ្នាមែនទែនម៉ាសាល់មែនយើងចាប់បានចេញសញ្ញាមួយដល់ទួយតាច់មែនដែលថ្ងៃនេះយើងជួយ100គ្រួសារដែលយកទៅមានស្តុកប៉ុន្មានទេយើងមានតែអង្គរខ្លះដែលយកពីសាលាសង្តាហ្វ្រង់ស៊ុយឯកទេស្តុកស្ដាយដល់សាភូមិភាពភ្នំពេញអត់សូវមានស្រែយើងមានជារុកដែលយកពីភ្នំវត្តនេះខ្ញុំមានស្តុកច្រើនទៀតដែលយើងអាចផ្ញើតយើងមានបន្លែខ្លះនេះយើងមានស្តុកដែរដូចនេះនិយាយសរុបសេចក្តីឲ្យយើងយកចិត្តទុកដាក់ទៅវិញទៅមកដើម្បីជួយបងប្អូនយើងដែលកំពុងពិបាកនឹងទីមួយទៀតយើងមិនតែពិបាកតាមផ្លូវមហោបអាហារពេលព្រះយេស៊ូវបានញ៉ាំជាមួយគេហើយពេលព្រះយេស៊ូវបានចែកមហោបអាហារឲ្យគេហើយព្រះយេស៊ូវបានបន្តអប់រំបង្ហាញអំពីគម្ពីរដើម្បីលើកទឹកចិត្តតាមផ្លូវវិញ្ញាណនិងតាមផ្លូវចិត្តដែរដូច្នេះចាប់ពីថ្ងៃស្អែកយើងបង្កើត channel Facebook ថ្មីមួយដើម្បីឲ្យយើង live ពីម៉ោង6កន្លះអភិបូជារហូតដល់ម៉ោង6ល្ងាចជាមួយផ្គាំយើងមានពេញម៉ោង1ម៉ោងយើងមាន streaming លេខ canal live បីដូចជាបទចម្រៀងសាសនាបទចម្រៀងប្រពៃណីរឿងវីដេអូខ្លះដែលយើងបានបកប្រែជាភាសាខ្មែររឿងតុក្កតាគម្ពីរសម្រាប់កូនក្មេងនៅម៉ោង4កន្លះខ្ញុំឲ្យគេផ្សាយហាត់ប្រាំងបាទដោយសារយើងមាន channel ពីអាមេរិកខ្លះយើងមានពី Chris Borisat និងបងប្អូនយើងខ្លះដែលបង្ហាញអំពីហាត់ប្រាំងនៅផ្ទះដោយសារបងប្អូនដែលសពថ្ងៃនៅជនបទឃើញផ្កាយឃើញតាមឈើកន្លែងវាលប៉ុន្តែបងប្អូនដែលភ្ជាប់នៅក្នុងបន្ទប់ទូចនៅភ្នំពេញដែលចេញមិនបានក៏ពិបាកមែនទែនដើម្បីគ្រប់គ្រងផ្លូវចិត្តនិងផ្លូវកាយដែរដូច្នេះខ្ញុំសង្ឃឹម channel នេះអាចជួយដើម្បីឲ្យបងប្អូនមានអារម្មណ៍ស្រួលបន្តិចកុំឲ្យពិបាកចិត្តនិងជួយចិត្តរហូតដូច្នេះយើងអធិដ្ឋានដើម្បីឲ្យព្រះសាគុំរបស់យើងអនុវត្តយ៉ាងជាក់ស្ដែងទាំងច្បាប់និងភ្ជាប់ជាមួយធម៌វិន័យរបស់ព្រះយេស៊ូវទាំងចែករំលែកមហោបអាហារនិងសេចក្តីត្រូវការបន្ទាន់ឲ្យយើងស្ដាប់គ្នាឲ្យយើងបើកភ្នែកកុំឲ្យយើងគិតដល់យើងតែប៉ុណ្្នឹងចង់អៀតចង់អុលនិងឲ្យយើងបន្តលើកទឹកចិត្តគ្នាទៅវិញទៅមកដោយសារ channel Facebook ដែលយើងបង្កើតគឺរបៀបមួយប៉ុន្តែកុំឲ្យយើងខ្លាចលើកទូរស័ព្ទដើម្បីទូរស័ព្ទនិយាយផ្ទាល់មាត់ដើម្បីស៊ូសុកទូគ្នាទៅវិញទៅមកដោយព្រះយេស៊ូវបានបង្ហាញខ្លួនពេលព្រះយេស៊ូវបង្ហាញខ្លួនទៅក្រុមគ្រីស្ទទូតព្រះយេស៊ូវមិនបង្ហាញខ្លួនតាមទូរទស្សន៍ទេ
ตัวสัตว์มินทุรตุสมัยหนึ่งพระเยซูมันเพียง Facebook ไม่ใช่มวยเต้พระเยซูบอกตัวคล้วนเดบบังหันตัวเสียสับไงตัวไปยังพาโทรศัพท์เราอยู่puis smart ko atsukat loite puis mobitel ko amsukat loite de bayate susoktuk bantik nang chepise bon pon Chris Borisat del min bang toa del min pon toa del min kon toa tursap to pon toa to kon toa to de bay susoktuk yang skwal ke no Phnom Penh bon pon del no chene bot tursap susoktuk to puis un roube ay tout aromantique comme ke pibapekตัวซาโตสูเบย์ไงอันสวยเตโตสูเปียเตเบียเตมุยแคยับนะตัวเสียงอธิษฐานทุนองบุเปรจิมจ้าโอ้ยพอ